ការបង្កើត start up ដែលមានឈ្មោះថាសិស្សច្បងនឹងតើបង្កើតនៅក្នុងគោលបំណងអ្វីដែរបាទអរគុណសម្រាប់សំណួររបស់បងអញ្ចឹង basically ទៅពួកខ្ញុំបានពិភាក្សាគ្នា form team ពិភាក្សាគ្នាហើយពួកខ្ញុំដោយសារពួកខ្ញុំជានិស្សិតអញ្ចឹងខ្ញុំគិតថាក្នុងនាមជានិស្សិតដូចគ្នាយើងតែងតែចង់ដាក់ហារបកកទៅក្រៅយើងតែងតែចង់ដាក់ exchange program នឹងពួតបច្ចេកនេះនេះពេលខ្លះយើងមានសមត្ថភាពដែរប៉ុន្តែយើងខ្វះអ្នកណែនាំយើងខ្វះដូចថាខ្វះសិស្សច្បងខ្វះ mentor ណែនាំថាយើងគួរដាក់មិនធ្វើមិនអញ្ចឹងទៅអញ្ចឹងយើងក៏ពិភាក្សាគ្នាហើយយើងក៏ចាប់ផ្ដើមប្រមូលក្រុមគ្នាឲ្យបង្កើតជាសិស្សច្បងនឹងមកដើម្បីជួយដល់យុវជនយុវតីដែលគាត់ចង់ដាក់អាហារគាត់ទៅក្រៅក៏មានសមត្ថភាពប៉ុន្តែគាត់ខ្វះអ្នកជួយដឹកនាំដូចជាមានគ្លីមួយក្នុងក្រុមខ្ញុំតែតែនិយាយគឺសិស្សច្បង is a mentoring platform to unlock your true potential ចង់បានន័យថាអ្នកនិស្សិតទាំងអស់គាត់មានសមត្ថភាពហើយគាត់តែគាត់ខ្វះ something to unlock their true potential អញ្ចឹងនេះគឺជាអ្វីដែលយើងព្យាយាមធ្វើដើម្បី unlock their true potential តើ startup ហ្នឹងវាផ្ដោតទៅលើណាគេសំខាន់ជាងគេstartup ហ្នឹងគឺ basically ផ្ដោតទៅកាន់សិស្សថ្នាក់ទី12ដែលគាត់នឹងចាប់ចូលសកលឆាប់ហ្នឹងហើយក៏ផ្ដោតសម្រាប់សិស្សសកលដែរសិស្សរៀនឆាប់ទី1ទី2ហ្នឹងព្រោះធម្មតាសិស្សរៀនឆាប់ទី1រួមគឺសិស្សសកលរៀនបញ្ញាបត្រហ្នឹងគាត់តែតែចង់ដាក់ exchange ទៅក្រៅចង់ដាក់ប្រកួតប្រជែងនេះដូចជា smart start ដែលខ្ញុំចូលរួមនឹងអញ្ចឹង basically target user យើងគឺ Sydney High School student ហើយនិង University student តើ app ហ្នឹងវាអាចជួយដល់គាត់ហ្នឹងមិនខ្លះសម្រាប់ការជួយដូចថាដូចខ្ញុំបានបញ្ជាក់មុននឹងអញ្ចឹងជុងកាគាត់មាន passion ចង់ទៅហើយគាត់ក៏មានឯកសារគ្រប់គ្រាន់ឬមកក៏គាត់ក៏មានសមត្ថភាព let's say គាត់មានបន្ទុកនេះដូចជាបន្ទុក IELTS អញ្ចឹងទៅប៉ុន្តែជុងកាគាត់ខ្វះអ្នកណែនាំជុងកាទៀតដូចថា for example ពេញដាក់ scholarship ពេញដាក់ scholarship វាមិនមែន straight forward ទេទៅខ្ញុំរត់លេខរូតការអញ្ចឹងទៅអញ្ចឹងបើសិនជាយើងអត់មាន search បងណាជួយណែនាំអញ្ចឹងការងារដែលយើងធ្វើនោះវាពិបាកជុងកាទៀតយើងអាច get lost ទៀត online នៅពេលដែលយើងមាន search បងអញ្ចឹងគាត់ព្យាមដូចថាតម្រែតម្រង់ផ្លូវយើងឲ្យត្រូវឲ្យដាក់ផ្លូវនឹងថាត្រូវកុំឲ្យពួកយើងម្នាក់ឯងយើងពិតជាមានរំខានគេ lost ទេនៅពេលមានគេជួយណែនាំជាងយើងអត់មានរំខានយើងគេ lost ទេបាទអញនិយាយថា app ហ្នឹងវាអត់ទាន់លក្ខណៈថាបង្កើតជាផ្លូវការណឡើយទេតែនឹងជឿជាក់អត់ថា app ហ្នឹងអាចនឹងទទួលការគ្រប់គ្រងពីសាធារណជនអរគុណសម្រាប់សំណួរបងហ្នឹងចំពោះការមានការគ្រប់គ្រងឬអត់យើងបានធ្វើ survey ខ្លះៗដែរមុននៅពេលយើងប្រកួតប្រជែងហ្នឹងយើងឃើញថាមានពេល survey ដូចជា100អ្នកជាងហើយមានអ្នក response ចំនួន 95% គាត់ថាគាត់មានចំណាប់អារម្មណ៍ចង់ប្រើ app ហ្នឹងអញ្ចឹងការ survey យើងប្រកាសជា Google Form មួយហើយនឹង survey តាម Facebook page របស់យើងអ្នកតើក៏ respond មានថា majority គឺគាត់ចង់ប្រើពួកគាត់កំពុងជួបបញ្ហាដែលយើងព្យាបដោះស្រាយហ្នឹងអូខេតើគម្រោងថាបង្កើត app ហ្នឹងអាចនឹងកាត់ឡើងនៅពេលណាដែរសម្រាប់គម្រោងតាមផែនការរបស់យើងទៅគឺក្នុងអំឡុងឆ្នាំក្រោយផែចែកខែ1ឬមកខែ2យើងនឹង officially launch app ហ្នឹងតែម្ដងបាទតើគិតថា app ហ្នឹងវាអាចជំរុញឲ្យសិស្សិតឬក៏នេះក៏អាចជោគជ័យក្នុងការដាក់អាហារឧបករណ៍ដែរអត់ខ្ញុំសម្រាប់ខ្ញុំទិញគាត់ថាវាជួយបានច្រើនពីព្រោះយាតាមយើងសិក្សាយើងធ្វើ survey ទៅនិស្សិតភាគច្រើនគឺគាត់ខ្វះ network បានថាគាត់ពេលគាត់ចង់ដៃមួយគាត់ខ្វះ network បានថាគាត់ដឹងហៅណាគេជាងទៅពេលយើងបង្កើតចឹងទៅយើងនៅថាយើងដូចជា expand network ឲ្យគាត់សួរហៅ search បង search បងនេះដែរជួយនៅគាត់បានអញ្ចឹងបើសួរថាជួយបានគ្រប់ណាខ្ញុំខ្លាចជួយបានច្រើនមែនតើលក្ខណៈពិសេសរបស់ app ហ្នឹង
បើខ្ញុំធ្លាប់ធ្វើមកខ្ញុំបានធ្វើមកអាប់ហើយអញ្ចឹងពេលយើងคลิกលើ app នឹងភ្លាមវានឹងចេញ list of opportunity ទាំងអស់ដូចថា opportunity នឹងវាមានតាម type មួយមួយ scholarship ផ្សេង exchange program ផ្សេង competition ផ្សេងអញ្ចឹងមាន list of opportunity ទាំងអស់នោះហើយ user អាច click លើ opportunity មួយណាក៏បានដែរពេល click មកពុបអញ្ចឹងគេនឹងចេញជា detail នៃ opportunity ហ្នឹងដូចថា let's say about opportunity ហ្នឹងមិន sponsor គេប្រមាណហើយដល់ពេល apply ហ្នឹង eligibility យ៉ាងធម្មតាមិនដែរអញ្ចឹងបន្ទាប់ពីពីនោះហ្នឹងហើយមាន type មួយទៀតពេលគាត់ click ទៅគឺគាត់ there will be a list of search bong គឺសម្រាប់លើ alumni ព្រមទាំងគេមានបបសិទ្ធធ្លាប់ទៅ program នីមួយៗហ្នឹងអញ្ចឹងមាន list of search bong ហើយអញ្ចឹង user អាចពិនិត្យថាឬ search bong ណាមួយទៅតាម rating ទៅតាម background របស់គាត់មែនថានៅពេលគាត់ click លើ search bong ណាមួយបន្ទាប់មកទៀតគេវានឹងបង្ហាញនៅ background របស់ search bong ហ្នឹងថាគាត់រៀននៅណាគាត់ធ្លាប់ជោគជ័យលើរឿងគេខ្លះគាត់ធ្លាប់ធ្វើប្រជាគេខ្លះគាត់ធ្លាប់មាន working experience មួយខ្លះអញ្ចឹងបន្ទាប់ពី user ពិនិត្យលើ profile របស់ search bong មួយហើយមកគាត់ subscribe តាមក្រោយនៅពេលគាត់ subscribe រួចគាត់នឹងអាចណាត់ថ្ងៃជួបគ្នានៅកន្លែងណាមួយ face to face បាទបាទចឹងអាចលក្ខណៈហ្នឹងសិស្សច្បងហ្នឹងអាចគាត់សិក្សានៅក្នុងស្រុកឬក៏ក្រៅស្រុកដែរសម្រាប់បញ្ហាហ្នឹងយើងធ្វើទាំងអ្នកនៅក្នុងស្រុកទាំងនៅក្រៅស្រុកបើសិនជាអ្នកនៅក្នុងស្រុកយើងអាចណាត់ជួបគ្នានៅក្រៅបានព្រោះគាត់នៅខ្មែរដូចគ្នាតែស្រាប់នៅក្រៅស្រុកយើងក៏ព្យាយាមធ្វើដូចជា chat bot មួយស្រៀងដូចថាដល់បែរគាត់ហ្នឹងអាច video call ព្រោះ example ខ្ញុំនៅខ្មែរសិស្សច្បងខ្ញុំគាត់រៀននៅកូរ៉េអញ្ចឹងទៅអញ្ចឹងគាត់អាច video call ដើម្បីផ្ដល់ជា mentoring service from distance បាន